វាមិនដែលមានប្រព្រំណាដើរលិខិតមនុស្សមកពិភពលោកទេសាងល្អបានមានសំណាងពាក្យសំណាងចេញពីសាងពាក្យសំណាងបើនិយាយពីបាលីគេប្រែមកថាវាសនាចឹងវាសនាក៏ដូចសំណាងកុំច្រឡំនឹងព្រំលិខិតវាមិនដែលមានប្រព្រំណាដើរលិខិតមនុស្សមកពិភពលោកទេតែយើងកើតចេញពីឪពុកម្ដាយយើងជាប្រព្រំយើងនឹងជួនឪពុកម្ដាយយើងសំទោសគាត់ខ្លះទៅគូគាត់ប្រសើរទៅខ្លះគាត់មិនបានរៀនសូត្រអីក៏អន់ទៅមិនអញ្ចឹងហ៎ហើយយើងអត់ព្រមផ្លាស់ប្ដូរខ្លួនឯងអញ្ចឹងបានគេឲ្យផ្លាស់ប្ដូរខ្លួនឯងផ្លាស់ប្ដូរពីគំនិតកាលណាផ្លាស់ពីគំនិតការគិតរបស់យើងចិត្តបេះដូងយើងមានហើយដល់យើងគួរក្បាលយើងចេះគិតចេះពិចារណាទៀតយើងធ្វើការផ្លាស់ប្ដូរបានហើយមិនបានទេតែផ្លាស់ខ្លួនឯងមិនមែនគ្រូអ្នកផ្លាស់ទេគ្មានគ្រូបាអាចារ្យណាមកផ្លាស់យើងកើតទេគ្រូបាអាចារ្យគ្រាន់តែជាអ្នកចង្អុលបង្ហាញផ្លូវទេទៅមិនទៅយើងច្បាស់លាស់ណាមានអ្នកខ្លះចឹងល្អមួយណាវ៉ាអញលឺសូមគ្រូសេរីគាត់ថាប្រកាសមករៀនមួយគាត់ដដែលដែលអើបើខ្លួនឯងដដែលមិនដដែលបាទអញ្ចឹងផែនការយាយហ៎ត្រូវដឹងអ្វីដែលម្នាក់ម្នាក់ត្រូវធ្វើហើយដឹងថាធ្វើដូចម្តេចសាបង្រៀនទាំងអស់គូណាបង្រៀនទាំងអស់ធ្វើដូចម្តេចបន្ទាប់មកមុននឹងធ្វើត្រូវដឹងពីវិបត្តិត្រូវដឹងវិបត្តិមុនមកការងារហ្នឹងដើម្បីអីការពីទប់ស្កាត់មុននឹងធ្វើត្រូវដឹងឈប់ខឹងគេទៀតទៅគ្នាខុសកន្លងហើយព្រោះតែមិនដឹងហេតុអីបាននិយាយអញ្ចឹងគ្មាននរណាម្នាក់ចង់ខុសឡើយព្រោះតែមិនដឹងយើងខុសហើយយើងកន្លងហើយស្ដីឲ្យគេរហូតគ្នាអត់ដឹងសួរមើលតាំងពីខ្លួនយើងស្មានយើងចង់ខុសណាព្រោះតែមិនដឹងតែធ្វើដូចដឹងទាំងថ្ងៃថាម៉េចទាំងថ្ងៃក្រំថ្ងៃហ៎ខ្វាក់ធ្លុកកញ្ចក់ដកកកងក់ហាក់ឯងមើលយល់ខ្វិនអួតអាងផ្លោះរំលងឈើគល់ទៅពេករកកលចង់បានប្រេងរៀបតែលឿតែទៅទទួលស្គាល់ខ្លួនឯងមានតែយើងទេស្គាល់យើងជាងអ្នកដទៃចាំដោយ Home Location ដំណើរពីអាជីវកម្មជាម្ចាស់ទៅជាម្ចាស់អាជីវកម្មនិងសហការឧបត្ថម្ភដោយ Hi-Fi Printing and Production ជាក្រុមហ៊ុនដែលបម្រើសេវាកម្មបោះពុម្ពលើសម្ភារៈ Marketing គ្រប់ប្រភេទបងប្អូនមានតម្រូវការសូមទំនាក់ទំនងមកលេខ0997701144